ពីដំបងគេតាំងខ្លួនជាមនុស្សល្អគេធានាស្មោះសរឲ្យខ្ញុំលងចិត្តគេតែងតែតាមការពារមកថែឲ្យខ្ញុំបាក់ស្រឹមខ្ញុំស្រឡាញ់ហើយអានិនក៏ជ្រើសរើសគេដោយគ្មានលក្ខខណ្ឌពេលបានក្បែរគេធ្វើឲ្យខ្ញុំសំណាគេធានាអះអាងនិងស្រឡាញ់ខ្ញុំគេថាចង់ឃើញខ្ញុំសើចរីករាយមិនឲ្យខ្ញុំយំតែពេលនេះខ្ញុំក្រៀមក្រំព្រោះគេផ្ដាំប្រែគេចាប់ផ្ដាំប្រែពេលដែលខ្ញុំស្រលាញ់គេអូមិននិយាយអីខ្លះទៅមិនមានការនិយាយទេមិនមែនទេនិយាយតិចតែនិយាយក៏មិនមែនលោកពូមានហឹងអីនិយាយមួយខ្ញុំមិនប្រកាន់ព្រោះថាបើចកានៅខាងក្រោយហ្នឹងខ្ញុំបាននិយាយដោះសែនមួយពលីហើយហើយបើសម្រាប់បកគលពាក់ព័ន្ធក៏បានដោះស្រាយហើយដែរវាចកាយកច្រឡំគឺអត់មានអីទេគឺមិនមែនរឿងហ្នឹងទេហើយខ្ញុំក៏គឺថាបងផាបងគ្មានចង់ជួបនិយាយការងារទេក៏គ្រាន់តែចង់និយាយលេងជាមួយបងព្រោះថានឹកខានជួបបងយូរនឹងឯងតែប៉ុណ្្នឹងហើយក៏ចង់ញ៉ាំអីតិចជាមួយបងហ្នឹងណាគេយកតែថាជួជាមួយថៃបងមកឲ្យវាឡើងនេះសម្រាប់លោកផាអ្នកស្មោះអមេកូនបងតើណាកូនណាបងតើណាផងបងឯងមានភាសាអីបន្តិចទៅប្រញាប់ទៅណាអូគឺមែនហើយខ្ញុំមកនេះគឺគ្មានកិច្ចការអីទេគឺចង់ជួបផានិយាយគ្នាលេងណាព្រោះឃើញថាផាជាមនុស្សឆ្លាតហើយបកកែចឹងហើយបានជាចង់និយាយលេងមួយផាហ្នឹងណាហើយកន្លងមកនេះពូឃើញចន្ទ្រាទៅរកក្មួយផាដល់ផ្ទះតែម្ដងចឹងហើយចង់ឲ្យក្មួយមកលេងផ្ទះពូម្ដងតែខ្ញុំរវល់អូយបងផាខ្ញុំដឹងថាបងផារវល់ណាស់ប៉ុន្តែខ្ញុំជាមនុស្សស្អីឲ្យខ្ញុំកំដរពុកផឹកបែបនេះវាមិនសមទេបើបានបងជាកូនប្រុសម្នាក់មកអង្គុយកំដរពុកក៏រៀងខន់តិចទេណាតែកំដរពុកទីងទៅណាបងណាអូបានជាមកហើយអង្គុយលេងជាមួយគ្នាបន្តិចសិនណាខ្ញុំក៏រវល់ដែររវល់រៀបចំហេដ្ឋារចនាសម្ព័ន្ធបលាយទឹកនៅភូមិយើងនេះហើយបន្តិចទៀតណាត្រូវទៅប្រជុំនៅសាលាស្រុកអញ្ចឹងណាញ៉ាំជុំគ្នាតិចទៅណាណែណែបងផែណែញ៉ាំបន្តិចទៅណាតាមពិតណាមនុស្សឆ្លាតឲ្យបើកាយដូចផាសំតែធ្វើជាកូនប្រសារបស់ខ្ញុំមានដីមួយកន្លែងតែមិនដឹងធ្វើអីទេបើបានផាជួយប៉ាជាល្អប្រសើរជាងនេះអូយ៉ាអីអញ្ចឹងអ
អើយដឹងកាមីផ្ទះឈ្មោះអីទេពីណាថាធ្វើមុខសុបាយអត់ទៅផ្នែកចង្អប់អីអាយប៉ានេះផាឈ្កួតសំណាងឯងដាក់បានញ៉ាំហូបយើងធ្វើអើយសយ៉ាស្អីហ្នឹងធ្វើមហូបហ្នឹងឯងមិនឃើញទេចេះសួរតកើតអូហើយនេះស្រាក់ទឹកភ្នែកផងអូណែវិធីហាន់ខ្ទឹមប្រាំងកុំឲ្យហូរទឹកភ្នែកណាគឺយើងត្រូវហាន់នៅក្នុងទឹកធ្វើចឹងណាទៅអាស៊ីតអាមីនវាអត់រងអុកស៊ីតកម្មគឺវាអត់ធ្វើយើងហូរទឹកភ្នែកបានទេអូយមកនិយាយស្អីហ្នឹងស្ដាប់មិនយល់ទេមកស្មៃថាខ្ញុំអ្នកហាន់វិញហើយសូយ៉ាចង់ញ៉ាំហូបអីចង់ញ៉ាំធ្វើអីណាបាយបាយបាយធ្វើខ្លួនឯងមែនធ្វើញ៉ាំខ្លួនឯងទេធ្វើឲ្យអ្នកខ្លះហ្នឹងណាអ្នកខ្លះអ្នកគេនៅផ្ទះមានតែ3នាក់គឺរីណាខ្ញុំហើយយើងអានេះផងណាអូខ្ញុំយល់ហើយអ្នកខ្លះហ្នឹងគឺមែនខ្ញុំឯងប្រកាសណាបងថាតែអត់ញ៉ាំទាំងអស់គ្នាហ្នឹងឯងណាកុំអង្គុយមកខាងត្រង់បាក់បន្តទៅខ្ញុំខាងសិកទៅអុយបងផាច្បាស់ជាសុបាយចិត្តស្លាប់ហើយនេះមិនដឹងថាសូយ៉ាធ្វើមហូបឲ្យផ្ទាល់ដៃចឹងមើលទៅសុភ័ណភាពអ្នកទាំងពីរអនឡាញអនឡាញឆាប់ឆាប់នឹងមានដំណឹងល្អហើយមែនអីដំណឹងអខ្វក់ច្រើនជាងសមឿបងផាដឹងតែញ៉ាំដែលមានក្តីសុខឯងព្រោះថាមានមនុស្សស្អាតគួរឲ្យស្រឡាញ់ធ្វើមហូបឲ្យនឹងអីហើយដឹងតែញ៉ាំបាយបានច្រើនច្រើនមកអូអញ្ចឹងមានន័យថាពាក្យសម្ដីកម្មករនិយាយនៅចំការហ្នឹងជាការប្រិមែនអត់តែគុតប្រពន្ធលោកផាណៃខ្ញុំស្អីថ្ងៃនឹងញ៉ាំស្អីនិយាយច្រើនខុសរបៀបក៏បានក៏បានចុះនិយាយណៃសម្ដែងថាអ្នកស្រីហ្នឹងហើយណានេះផាហ្នឹងត្រូវស្អីគ្នាចន្ទ្រាមែនបាទចន្ទ្រាអត់មានត្រូវអីជាមួយបងផាផងនឹងគិតតែឯងហ្នឹងសូយ៉ាកំប្រចាំណាបានប្រចាំស្អីទេខ្ញុំគ្រាន់តែសួរតាទេប្រចាំប្រចាំច្បាស់ហ្នឹងអត់បានប្រចាំទេបងផាននេះបងស្វឹងហើយបងចង់ទៅណាអឺចង់ទៅផ្ទះបងស្វឹងហើយគេនឹងទៅទៅផ្ទះរួចទេបងផាបងផាដឹងខ្លួនឡើងបងផាអូខេណានាងពួកអស់មិនខំទៅបាត់ហើយអាចចាប់ការបានហើយតែតិចពុកយើងមកទាន់ណាអូយណានាងដល់ដំណាក់កាលហ្នឹងឯងធ្វើស្រីទៅដល់ណាទៀតឲ្យលឿនណាប្រញាប់ចាត់ការតែអូមមកទាន់ពួកយើងងាប់រំខាននេះតាលឿនណាតែជិះធ្វើការឬធ្វើស្អីទេម៉ោង9ហើយមិនទាន់មកវិញទៀតអានេះផាឈួតនេះកាន់តែផ្ដេសផ្ដាស់ទៅมันพร้อมនៅចាំចាំការនៅចាំស្អីទេខេងថាការពារខ្ញុំអីការពារស្អីទុកមនុស្សនៅចាំមួយតមូលនេះ
មោះម៉ៅដល់នេះជាមើលតែម៉ៅវិញណាជាឲ្យដឹងដៃម្ដងសយានេះបងផាទៅមកវិញយោមិនតមកវិញហ្នឹងឯងមិនឃើញទេបងផាឯងហ្នឹងមិនទៅធ្វើស្អីទេស្មានហ្នឹងឯងមិនតមកវិញទៀតណែបងផាឯងហ្នឹងធ្វើស្អីហ៎កាន់តែផ្ដេសផ្ដាស់ទៅផ្ដេសផ្ដាស់ទៅឯងហើយមិនបានយើត្រូវមកចាំអានេះផាឈួតឡប់ណាគួរឲ្យមុំម៉ៅមែនជាមើលតមកវិញណាជែកដឹងដៃម្ដងណែធ្វើស្អីគ្មានឯងត្រូវសោកទេមនុស្សកំពុងតមុំម៉ៅផងគឺសាយនឹងរឹកពីដោយប្រពន្ធហងចាំប្តីនោះអីប្រពន្ធស្អីណាគ្មានប្រពន្ធគ្មានប្តីស្អីនៅនឹងទេមែនយើងទេណែសូយ៉ារឹកពីនឹងណាគេហៅថាប្រពន្ធរងចាំប្តីមកពីធ្វើការឯណាណែបានខ្ញុំនិយាយបានខ្ញុំនិយាយក៏បានតែណាហើយបើសិនជាសូយ៉ាឃ្លានសូយ៉ាញ៉ាំមុនណាណាបងផាទៅទៀតត្រឡប់មកវិញឯងអត់ទេចាំញ៉ាំជុំគ្នាទៅគឺចង់បានន័យថាចាំញ៉ាំជុំគ្នាទៅបើជួយចាំអីចាំអាហើយញ៉ាំជុំគ្នាទៅខ្ជិលឲ្យលៀងចានច្រើនដងអីមិនមាត់រឹងអឡូជិះសួរណាគេណាគឺខ្ញុំខីខ្ញុំចង់ជួបនាងសូយ៉ាចង់ជួបសូយ៉ាមែនហើយចង់ជួបឲ្យគេនិយាយតិចមកសូយ៉ាអឡូសូយ៉ានិយាយមានថាអីខ្ញុំនាងភីអ្នកចំណិតរបស់អ្នកនាងចន្ទ្រាខ្ញុំតែទៅប្រាប់នេះឲ្យដឹងថាលោកផានេះទៅវិញមិនរួចទេជួយមកយកគាត់ផងគាត់ទៅនឹងគង់ឯងមិនបានមកមិនកើតបើចង់ដឹងក៏មកទីនេះមកគឺដឹងឯងអឡូអឡូណែសូយ៉ាមានរឿងអីគឺបងផាឯងហ្នឹងឯងបងផាកើតអីមានកើតស្អីទេគឺគេឲ្យតែយកបងផាឯងនៅផ្ទះគេហ្នឹងឯងបើចង់ដឹងថាបងផាឯងកើតអីទៅផ្ទះស្រីហ្នឹងទៅដឹងឯងមានស្អីជីអត់មានម៉ូតូប៉ាជីតាមបងអត់ម៉ូតូមកចាំមកចាំមកណាមកស្អុស្អីនៅណាមិនមកថ្នាក់តាតាមរហូតចឹងបើតាមដឹងបងផាមិនមែនជាមនុស្សផឹកស្អីណាស្បងស្អាមស្បងមិនដឹងឯងតែស្អីដែលដឹងពេលនេះហ៎មិនបានមកធ្វើឲ្យឈួតឡប់បែបហ្នឹងចាំមើលតែជុំមកក៏ដឹងដែរខានទេជួយជួយដល់នាងចន្ទ្រាផងណាពួកឯងនឹងពីរនាងមកក៏ល្អឯងជួយជួយដល់នាងចន្ទ្រាផងលោកផាលោកផានាងផាមិននាងផាកាត់ស្អីអើយខ្ញុំនិយាយមិនចេញឆ្លើយមកថានាងផាកាត់ស្អីមកចង់ដឹងក៏ទៅមើលខ្លួនឯងដែរសម័យថាមានរឿងអីប្រកាសខ្ញុំនិយាយមិនចាញ់ឯងតែដល់ត្រឹមថាបើសិនជាអ៊ំឯងខំដឹងច្បាស់ជាផ្អើស្រុកមិនខានឯងលោកផាជាមនុស្សមិនគួរទឹកយន្តសោះមនុស្សស្មានថាលោកផាជាមនុស្សបាបនឹងឯងតើលឿនលឿនណាលឿនលឿនណាអើមកផាមកញ៉ាំមកផា
ីណាបងផានេះនេះបងបងផាមិនបងផារំលោភខ្ញុំមិនបងផាធ្វើបាបនេះដាក់ខ្ញុំអើលោកផាមិនក៏លោកផាហ៊ានធ្វើបាបនេះដាក់នាងមកខ្ញុំចឹងហាលោកផាលោកផាក្រក់ពេកទេណាហើយលោកឡាយគេហ្នឹងហ៎ហើយមិនមានលោកផានេះអ៊ំគឺលោកផាផឹកស៊ីស្វឹងហើយក៏រំលោភនាងចន្ទ្រាណាអ៊ំឯងធ្វើអីដាក់លើកូនយើងហ៎ឯងធ្វើបែបមិនខាហ៎យើងខំទុកចិត្តឯងអ៊ំគុំបន្តបងផាអីបន្តខ្ញុំខ្លួនឯងទៅគឺខ្ញុំទុកចិត្តបងផាបែគាត់អត់ដឹងអីបន្តខ្ញុំចាំបោផាឯងហ៊ានណាហ៊ានធ្វើបែបនេះដាក់កូនស្រីខ្ញុំយើងជាមេឃុំទាំងមូលបែរជាបណ្ដោយឲ្យមានរឿងបែបនេះទៅកើតបើសិនជាគេដឹងណាឲ្យយើងយកមុខទៅទុកឯណាឯងធ្វើបែបនេះថោកទាមណាអាផាបងបងគុំចេះបងផាឯណាបងផាអត់ដឹងអីចេះកំហុសខ្ញុំណាបងមេសូយ៉ាសូយ៉ាឈប់សិនខ្ញុំអត់ជឿថាបងផាធ្វើរឿងនេះសូយ៉ាកុំតន់ជឿពួកយើងអត់ធំមិនស្ដាប់បងផាបោះស្រែងបោះស្រែងស្អីទៀតព្រោះរឿងកាលឡើងបែបហ្នឹងឯងនៅចាំបោះស្រែងស្អីទៀតនាងក៏បានឃើញតបភ្នែកដែរថានីផាធ្វើស្អីខ្លះប្រុសនឹងស្រីនៅបន្ទប់ជាមួយគ្នានេះគេថាគេធ្វើរឿងធម្មតាមែនហ៎តែបងផាមិនមែនជាមនុស្សបែបនេះជាមនុស្សបែបណាប្រុសគឺប្រុសទោះបីសុភមង្គលប៉ុណ្ណាពេលដែលនៅស្ងាត់ជាមួយមនុស្សស្រីហើយជាមិនផុតពីតណ្ហាឡើងក្បាលទេខ្ញុំស្អប់បំផុតមនុស្សប្រុសបែបហ្នឹងអត់ដឹងទៅរួចទេបងផាបានទេនេះខ្ញុំនិយាយកាន់ចាំមនុស្សខកបានអត់ទោះខ្ញុំស្អប់ស្រីម្នាក់ហ្នឹងតែក្នុងពេលដែលខ្ញុំជាស្រីដូចគ្នានាងក៏ជាស្រីដែរនាងក៏តយល់ណាថារឿងនៅវិមាននេះបែបណាខ្ញុំមិនជឿថាគេធ្វើរឿងបែបហ្នឹងដើម្បីចាប់នីផាទេសូយ៉ាមែនមានអីចឹងទេមានអីបែបណានេះឆ្លើយមកសូយ៉ាស្ដាប់ការបកស្រាយសិនមែនអត់សូយ៉ាកុំប៉ះខ្ញុំណាប៉ាខ្ញុំពិតជាអត់បានគេងណែនេះមានពាក្យស្អីបកស្រាយល្អជាងនឹងអត់នីផាបើខុសហើយទៅចែកទូខត្រូវផងខ្ញុំចង់ស្ដាប់នេះបោះស្រាយទេស្អីដែលខ្ញុំស្អប់ជាមួយនេះនេះគឺនេះគ្មានភាពទូខត្រូវខ្ញុំពិតជាអត់ដឹងថាខ្ញុំបានគេងជាមួយគេមិនមែនភ្នាក់ខ្លួនណាដល់ខ្លួនណាស្អីដែលខ្ញុំស្អប់គឺនេះគ្មានភាពទូខត្រូវនេះនេះវាអាត្មានិយមខ្លាំងណាស់ណាហើយមិនបោះស្រាយទេខ្ញុំមិនចង់ស្ដាប់នេះបោះស្រាយនេះនេះខ្ញុំគ្មានត្រូវជាស្អីនឹងគ្នាទេនេះជាអង្គរៈនេះគ្រាន់តែសញ្ញាព្រៀងកាងារមិនបោះស្រាយទេខ្ញុំចង់ស្ដាប់សូយ៉ាសូយ៉ាមិនបន្តជាអញ្ចឹងវិញសូយ៉ាសូយ៉ាសូយ៉ាបាទវិញខ្ញុំសមអត់ចេញខ្ញុំចង់ស្ដាប់អីទាំងអស់នោះចេញសូយ៉ាស្ដាប់ខ្ញុំមកស្រែសិនណាហឺមិនមែនចឹងទេសូយ៉ាសូយ៉ាសូយ៉ាបើសូយ៉ាព្រមចេញមកទេខ្ញុំក៏អត់ទៅណាទេខ្ញុំអង្គុយចាំសូយ៉ាតសូយ៉ាព្រមបាទវិញខ្ញុំសូយ៉ាពីដំបងគេតាំងខ្លួនជាមនុស្សល្អគេធានាស្មោះសរឲ្យខ្ញុំលងចិត្ត
្រឹមខ្ញុំស្រឡាញ់ហើយអានិនក៏ជ្រើសរើសគេដោយគ្មានលក្ខណ្ឌពេលបានក្បែរគេធ្វើឲ្យខ្ញុំសំណាគេធានាអះអាងនឹងស្រឡាញ់ខ្ញុំឯងក៏នាំគ្នាស្រឡាញ់ខ្ញុំគូសលោកបានត្រូវណាលោកក៏ប្រាប់ស្អីពួកគេហ៎រីករាយមិនឲ្យខ្ញុំខ្ញុំមិនដឹងអញ្ចឹងនាំគ្នាធ្វើការតណាខ្ញុំនាំប្រពន្ធខ្ញុំទៅខាងនោះតិចគេចាប់ដើមប្រៃពេលដែរខ្ញុំស្រឡាញ់នាងអត់ពេញចិត្តដែលខ្ញុំជាប្តីនាងហ្នឹងអើយធ្វើម៉េចបើខ្ញុំមានឋានៈអីផងគ្រាន់ជាអង្គរនាងហ្នឹងខ្ញុំស្រឡាញ់គេប្រៃមិនមែនចង់បានអីចឹងទេខ្ញុំមិនតែខ្វល់រឿងចឹងទេខ្ញុំខ្វល់រឿងនេះដែរនិយាយប្រេះផ្ដាស់ហ្នឹងណាមិនទេខ្ញុំចាំខ្មែរអីខ្ញុំដូចអត់មានអីទៅខ្មែរផងមនុស្សខ្ញុំបើស្រឡាញ់ខ្ញុំប្រហែលហ្នឹងដូចខ្ញុំស្រឡាញ់នាងអញ្ចឹងខ្ញុំមិនស្មានថាមនុស្សដែលធ្វើខ្ញុំមានអារម្មណ៍ល្អបើជាមនុស្សដែលធ្វើខ្ញុំខូចចិត្តខ្ញុំគួរណាបន្ថយអារម្មណ៍នេះទេមិនផាគេធានាអះអាងនឹងស្រឡាញ់ខ្ញុំគេថាចង់ឃើញខ្ញុំសើចរីករាយមិនអោយខ្ញុំយំតែពេលនេះខ្ញុំក្រៀមក្រំព្រោះគេផ្ដាំប្រែលោកសម្រេចចិត្តបែបណាលោកផាកូនស្រីរបស់ខ្ញុំត្រូវលោកបំពេញរាងកាយហើយគេតយុរបស់ខ្ញុំនេះត្រូវលោកជួនឆ្លីហើយនេះខ្ញុំដូចធ្លាក់ទៅរកទាំងរស់ចឹងខ្ញុំដេកយំខ្ញុំដេកខូចចិត្តរាល់ថ្ងៃມັນគួរណាមនុស្សដែលខ្ញុំຕົកចិត្តធ្វើរឿងក៏បីបែបនេះសោះខ្ញុំជឿចាប់លោកត្រូវតែទទួលខុសត្រូវរឿងនេះខ្ញុំមិនព្រមឲ្យវាចប់ដោយរលូនទេណាខ្ញុំនឹងសងថ្លៃខូចខាតទាំងអស់លោកចង់សងលុយមែនទេលោកថាខ្ញុំនឹងខ្វះខាតលុយណាស់ទៅម៉ងផានេះម៉ងផាក៏ថាខ្ញុំត្រូវការលុយប៉ុណ្ណឹងមែនហ៎ខ្ញុំក៏នឹងធ្វើបែបណែនេះលោកត្រូវតែទទួលខុសត្រូវលោកចន្ទ្រាមិនថាបែបណាយុទេលោកត្រូវតែរៀបការជាមួយចន្ទ្រារៀបការជាមួយនាងតែខ្ញុំមិនបានស្រឡាញ់នាងផងនឹងលោកមិនបានស្រឡាញ់តែលោកបំផ្លាញកូនខ្ញុំណាលោកនិយាយបែបនេះមិនបានទេណាបើមិនស្រឡាញ់ខ្ញុំមកធ្វើបាបខ្ញុំធ្វើអីខ្ញុំខ្វះកែខ្លាំងអាប៉ាលោកត្រូវតែទទួលខុសត្រូវលើកូនខ្ញុំដាច់ខាតបើលោកមិនទទួលខុសត្រូវទេខ្ញុំនឹងបណ្ដឹងប៉ូលីសឲ្យចាប់លោកដាក់គុកខ្ញុំសុកចិត្តត្រូវខូចឈ្មោះដែលកូនស្រីខ្ញុំត្រូវគេរំលោភបំពានតែខ្ញុំមិនឲ្យមនុស្សអាក្រក់រួចខ្លួនជាដាច់ខាតខ្ញុំខ្វះកែខ្លាំងអាប៉ាខ្ញុំអត់មានមុខទៅជួបអ្នកណាទៀតហើយខ្ញុំមកត្រូវជួបរឿងបែបហ្នឹងខ្ញុំក៏អត់ដឹងថាសម្រេចចិត្តបែបណាទេជាកូនប្រុសហ៊ានធ្វើត្រូវតែហ៊ានទទួលចន្ទ្រាជាកូនស្រីតែម្នាក់គត់របស់ខ្ញុំហើយមិនរើជីវិតខ្ញុំជួបរឿងបែបនេះខ្ញុំខ្វះគេខ្លាំងណាលោកជ្រើសរើសទៅថាត្រូវចូលគុកឬក៏ត្រូវរៀបការជាមួយនាងគ្រប់យ៉ាងគឺមកពីលោកទាំងអស់
ណែញ៉ាំមិនអីចាំមិនស្អីគឺរឿងរបស់ពួកយើងនោះអីគឺម្សិលមិញបងផាជារបស់ឯងតែថ្ងៃនេះបងផាបែរជាប្តីរបស់យើងវិញយ៉ាងម៉េចអបអរសាទរផងចឹងមើលតើនាងនេះពិតជាគួរអាណិតណាព្រោះស្ថានដើមឆ្នះយើងអអញ្ចឹងអនាងបាយប្រាប់ខ្ញុំទេណាព្រោះអីយើងគ្មានអារម្មណ៍ស្អីទេគ្មានអារម្មណ៍ពិតមែនអទាំងដែលម្សិលមិញនេះនាងសប្បាយចិត្តនឹងឌឺខ្ញុំមកពេលនៅជាមួយបងផាតែថ្ងៃនេះបែរជាមកប្រាប់ខ្ញុំថាគ្មានអារម្មណ៍ពិបាកជឿបន្តអត់អីទេណាព្រោះថាមនុស្សខ្ញុំនេះទាំងស្អាតទាំងឆ្លាតហើយក៏មិនកំឡាញ់ដែរបើសិនជានាងព្រមធ្វើជាប្រពន្ធទី2រោគចិត្តខ្ញុំមិនបានរោគចិត្តទេណាគ្រាន់តែមនុស្សខ្ញុំមិនចេះកំណាញ់ហើយខ្ញុំក៏មានជម្រើសឲ្យនាងតែបើនាងមិនចង់ក៏អត់ទៅបើមកគ្រាន់តែអួតប្រាប់ថាបានដេកជាមួយប្រុសប៉ុណ្ណឹងទេខ្ញុំត្រូវទៅហើយព្រោះអីខ្ញុំមានការងារច្រើនទៅធ្វើណាណែកុំយំកុំសោកបោកខ្លួនឲ្យសោះណាព្រោះថាពេលនេះនាងចាញ់ខ្ញុំអីសូយ៉ាសូយ៉ាយើងនិយាយគ្នាសិនមែនអត់អត់ចង់ឲ្យពីអ្នកយើងស្កាត់ទៅអញ្ចឹងក៏បាននិយាយក៏បានខ្ញុំឲ្យពេលនេះបីទេនិយាយមកគឺរឿងយុមិញខ្ញុំអត់ដឹងថាមិនបានវាកាត់ឡើងទៅអញ្ចឹងតែខ្ញុំអត់មានចិត្តហើយនឹងមានគំនិតចង់គេមួយគេអូនិយាយឯណោះអត់ស្រាញ់គេផងតែដេកជាមួយគេបាននេះប៉ិនអស់សាដល់ហើយសូយ៉ាណែមិនបោកស្រាយទេខ្ញុំមិនចង់ដឹងប្រាប់នេះតាំងពីដំបូងអីតើថាមិនបោកស្រាយព្រោះខ្ញុំមិនចង់ដឹងរឿងថោកទាបនេះទេទោះបីនេះអត់ចង់ស្ដាប់ក៏ខ្ញុំត្រូវតែបោកស្រាយដែរខ្ញុំពិតជាសុំទោសនាងប៉ុន្មានហើយក៏អត់ចង់ឲ្យពីអ្នកយើងខូចអារម្មណ៍ទាំងដែលពីអ្នកយើងកំពុងតែល្អមួយគ្នាដែរចាប់ឯមែនបើមកនិយាយតែប៉ុណ្្នឹងទេខ្ញុំទៅហើយសូយ៉ាខ្ញុំឆ្លាញ់នាងខ្ញុំបានប្រាប់នាងហើយខ្ញុំអត់បានពេញចិត្តគេខ្ញុំក៏អត់បានឆ្លាញ់គេដែរអត់ពេញចិត្តអត់ឆ្លាញ់តែដេកជាមួយគេបានអញ្ចឹងសូយ៉ាណែនាងថាឆ្លាញ់ខ្ញុំតែខ្ញុំមិនដឹងថាពាក្យឆ្លាញ់នេះវាមានន័យបែបណាទេបានជាតែដេកជាមួយស្រីប្រែប្រាស់បានបែបនេះយ៉ាងម៉េចខ្ញុំក៏តែរំភើបឬក៏រំជួលចិត្តជាមួយនឹងពាក្យឆ្លាញ់របស់នាងប៉ុណ្ណាទៅហ៎ឆ្លាញ់មើលណែមនុស្សឆ្លាញ់គ្នាណាគេមិនធ្វើឲ្យម្ខាងទៀតខូចចិត្តទេតែនាយបានតែប្រើពាក្យស្លាញ់ឥតប្រយោជន៍សូយ៉ាខ្ញុំអត់ដឹងថាត្រូវបោះស្រីបែបណាប៉ុន្តែខ្ញុំពិតជាអត់មានចេតនាចង់គេជាមួយគេមែនតែនាយក៏បានដេកជាមួយគេហើយបាត់ហើយត្រូវហើយតែណាចាបាញ់យើងនេះគឺទេនេះទៅដោះស្រីរបស់នាយទៅខ្ញុំក៏ត្រូវមានខ្លួនឯងសម្រាប់ដោះស្រីតាមមួយការងារអូហ្វីសក៏ខ្ញុំមានចិត្តចេះដែរខ្ញុំក៏ត្រូវចេញពីទីនេះហើយសូយ៉ាចង់មានធ្វើម៉េចគឺចេញពីទីនេះសូយ៉ាអានេះកុំច្រឡំណាតែដែលខ្ញុំចេញពីទីនេះមិនមែនខ្ញុំជឿចិត្តស្អិតទ្រង់ឬខូចចិត្តដោយសាររឿងនេះទេតែខ្ញុំចេញពីទីនេះព្រោះខ្ញុំមិនចង់នៅក្បែរមនុស្សថោកទាបដូចជានាងនេះរឿងនេះនេះដល់ស្អែកខ្លួនឯងតើទទួលខុសត្រូវលើគេតើចំណែករឿងពួកយើងចាំដល់ស្អែកពេលក្រោយសូយ៉ាខ្ញុំឆ្លាញ់នាងខ្ញុំបានប្រាប់នាងហើយខ្ញុំអត់បានពេញចិត្តគេខ្ញុំក៏បានឆ្លាញ់គេដែរ
ត់ពេញចិត្តអត់ស្រឡាញ់តែដេកជាមួយគេបានអញ្ចឹងហ៎សូយ៉ាណែនេះថាស្រឡាញ់ខ្ញុំតែខ្ញុំមិនដឹងថាពាក្យស្រឡាញ់នេះវាមានន័យបែបណាទេបានជាតែដេកជាមួយស្រីប្រែប្រាបានបែបនេះយ៉ាងម៉េចខ្ញុំក៏តែរំភើបឬក៏រំជួលចិត្តជាមួយនឹងពាក្យស្រឡាញ់របស់នាងប៉ុណ្ណាទៅណាខ្លាមើលណែមនុស្សស្រឡាញ់គ្នាណាគេមិនធ្វើឲ្យមិនខានទៀតខូចចិត្តទេតែនាងបានតែប្រើពាក្យស្រឡាញ់ឥតប្រយោជន៍សូយ៉ាខ្ញុំអត់ដឹងថាត្រូវបកស្រាយបែបណាប៉ុន្តែខ្ញុំពិតជាអត់មានចេតនាចង់គេជាមួយគេមែនខ្ញុំគ្មានអារម្មណ៍ស្អីជាមួយរឿងនេះទាំងអស់ណាខ្ញុំខ្វល់ទេខ្វល់សូយ៉ាញ៉ាំទឹកសិនណាសូយ៉ាខ្ញុំថាហឺមកផាវាដូចជាខ្ញុំយ៉ាងណាខ្ញុំចង់ស្ដាប់ឯងសំធ្វើការខ្ញុំដឹងថាសូយ៉ាមិនចូលទេព្រោះពេលនេះអារម្មណ៍សូយ៉ាកំពុងតវល់វល់សូយ៉ាច្បាស់ជាណាខ្ញុំសុំអនុញ្ញាតប្រាប់ថាចង់ស្ដាប់រឿងហ្នឹងឯងណាមួយរឿងក៏វាកន្លងមកបាត់ដែរខ្ញុំមិនបានខ្វល់មិនបានចាប់អារម្មណ៍ស្អីទាំងអស់ហ្នឹងខ្ញុំគ្មានអារម្មណ៍ស្អីទាំងអស់យល់សូយ៉ាខ្ញុំមិនដឹងថាសូយ៉ាមានអារម្មណ៍អីលើបងផាឬក៏អត់ទេតែខ្ញុំចង់ឲ្យសូយ៉ាគិតតិចណាគិតថាបងផាស័ក្តិសមធ្វើរឿងនេះដែរមែនស័ក្តិសមឬមិនស័ក្តិសមក៏នេះផាធ្វើឲ្យហើយត្រូវទេបានហើយខ្ញុំនិយាយហើយណែធ្វើស្អីហ្នឹងសូយ៉ាខ្ញុំនៅតែអង្គថាបងផាគ្មានបំណងធ្វើរឿងនេះបងផាជាមនុស្សចេះតបអារម្មណ៍ហើយជាមនុស្សដែលទុកចិត្តបានហើយរឿងដែលបខំចិត្តធ្វើបាបមនុស្សអីនេះណាត្រូវតែបងផាមិនអាចធ្វើទៅរួចទេបងផាតាំងពីដើមមកជាមនុស្សដែលឲ្យតម្លៃហើយមើលថែមនុស្សអីហើយបើអ្នកសោកសោកគាត់ទៅធ្វើរឿងប្រែប្រាស់បែបនេះណាវាជារឿងដែលគួរឲ្យសង្ស័យវិញទេនិយាយចប់ណាបាននិយាយចប់ហើយសូមធ្វើការងារបន្តណាសូយ៉ាដល់ឥឡូវខ្ញុំដឹងទេណាថានាងយកចិត្តទុកដាក់ជាមួយនឹងកម្រិតណាតែស្អីដែលខ្ញុំដឹងរឿងវាបានកន្លងហួសហើយនេះផាក៏បានធ្វើរួចដូចគ្នាហើយគេក៏ត្រូវទទួលខុសត្រូវលើស្អីដែលគេបានធ្វើដែរខ្ញុំក៏មានការងារត្រូវទទួលខុសត្រូវដែរអត់ឃើញទេប៉ណ្ណឹងសបានេះណាយល់អូខេខ្ញុំសូមធ្វើការងារបន្តទេបាញ់មែនណាមកផែខ្ញុំខ្មាស់ពុកខ្ញុំអត់មានមុខទៅហកគាត់ទេហើយខ្មាស់ពុកវាមកឈុំឯងខ្ញុំលឺអីដែលបងនិយាយប្រាប់ពុកទៀតខ្ញុំកាន់តែឈឺចាប់បងថាបងអត់ស្រឡាញ់ខ្ញុំបងអត់ស្រឡាញ់ខ្ញុំបងរំលោភខ្ញុំទៅអីបងទុកខ្ញុំដូចស្អីខូចចឹងចន្ទ្រាឬខ្ញុំនោះវាបិទមែនណាបងផានេះបងផាចង់ថាខ្ញុំបោកប្រាស់មែននេះបងផាអត់ចង់ទទួលខុសត្រូវមែនបើបងផាអត់ចង់ទទួលខុសត្រូវក៏បងផាមិនគួរនិយាយចឹងណាខ្ញុំឈឺចិត្តណាខ្ញុំក៏ជាមនុស្សស្អីដែរខ្ញុំក៏ចង់មានតម្លៃនៅក្នុងភ្នែកអ្នកដទៃណាខ្ញុំអត់ចង់ខ្វះគេនៅក្នុងភូមិហ៎បងផាចង់ឲ្យខ្ញុំប្រឈមមុខមិនផាតែមិនខ្ញុំត្រូវប្រឈមមុខជាមួយនឹងរឿងអស់ហ្នឹងគេមើលងាយខ្ញុំខ្លាំងណាស់បងផាគឺវាមិនមែនចឹង
្រុងហេខ្ញុំសុំវល់ណាកុំបោកមកខ្ញុំចោលណាខ្ញុំអត់ចង់ខ្មែរគេពេញភូមិចឹងឯងគេមើលងាយខ្ញុំខ្លាំងណាស់បងផែខ្ញុំសុំវល់មិនគេដឹងទៅមកអាស្លាញ់ខ្ញុំក៏ដឹងកុំឯងកុំបោកមកខ្ញុំចោលណាទៅហ្នឹងណាបងផែសុំវល់ណាបងផែណាណានេះដល់ហប់ចូលទៀតអ្ហ៎មនីចូលតែឃើញមុខឯងហើយមិនចាំក្អួតអេទៅហប់អត់ចូលក៏ដែរប៉ុន្តែមុននេះយើងបាននិយាយមួយបងផាពីរឿងឯងតាណែហេតុអីបានត្រូវអស់យើងទៅពាក់ព័ន្ធជាមួយនឹងពួកឯងដែរហ៎គឺសុំបងផាហ្នឹងព្រោះឃើញឯងនេះវាគួរឲ្យសង្វេគពេកសូមឲ្យបងផាយកឯងធ្វើជាប្រពន្ធចុងម្នាក់ទៀតហ្នឹងណាឃើញអត់ពួកឯងជាមនុស្សគួរស្អប់ខ្លាំងប៉ុណ្ណាក៏ដោយក៏យើងនៅតែចិត្តល្អនៅសូមឯងនេះធ្វើជាប្រពន្ធចុងហើយយើងនៅតែជាប្រពន្ធដើមដដែលណាឯងមិនកោចរឹកមែនអ្នកណាប្រាប់ឯងថាយើងចង់ប្រាប់ប្តីរួមជាមួយឯងណាមនុស្សដូចឯងនេះគ្មានស្អីមកតស៊ូជាមួយយើងបានទេថ្ងៃយើងប្រាប់ឯងឲ្យដឹងមួយទៀតណាទោះបីជាឯងធ្វើរឿងស្អីក៏ដោយចាំតែដេកជាមួយអ្នកណាចាំធ្វើស្អីជាមួយអ្នកណាក៏វាមិនពាក់ព័ន្ធស្អីជាមួយយើងណាតែស្អីដែលយើងខ្វល់គឺឯងចូលចិត្តណាអស់ទៀងយើងចូលក្នុងរឿងរបស់ឯងណាណែអាហ្នឹងគេមិនថាអស់ទៀងទេតែគេហៅថាភាពរីករាយស្គាល់អានគឺភាពរីករាយដែលបានមកផាមកនៅចិត្តហើយក៏រីករាយនឹងបានបបាក់ភាពអំណត់អួតអាងរបស់នាងអូរីករាយហ៎រីករាយដែលបានដេកជាមួយមនុស្សប្រុសហើយគេប្រាប់ថាគេអត់ស្រឡាញ់ហើយគេមិនបានតាំងចិត្តដេកនឹងមែនណែស្ដាប់ណាមនុស្សប្រុសគេចាំដេកជាមួយមនុស្សស្រីណាក៏បានដែរទោះបីជាគេមិនបានស្រឡាញ់ក៏ដោយហើយនិផាវិញបើសិនជាយើងចាំបានគេយើងក៏អាចឲ្យគេមកដេកជាមួយយើងបានដែរហើយស្ដាប់ណាបើគេដេកជាមួយយើងហើយគេគ្មានថ្ងៃវិលត្រឡប់ទៅរកឯងវិញទេមនុស្សដូចនិផានេះយើងចង់បានគេងាយណាតែយើងមិនធ្វើព្រោះថាយើងមិនចូលចិត្តយកមនុស្សប្រុសដែលគេមិនស្រឡាញ់មកដាក់ក្បែរខ្លួនទេប៉ុន្តែពេលបងផាដេកជាមួយយើងនេះគឺគាត់ដេកដែលក្តីស្រឡាញ់ណាអញ្ចឹងហ៎អញ្ចឹងមិនក៏យើងលើនិផាប្រាប់ពុកឯងថាគេដេកជាមួយឯងដែរមិនបានតាំងចិត្តណែកុំមកអួតគេងក្អាងជាមួយយើងនេះរឿងពួកឯងពួកឯងដោះស្រាយខ្លួនឯងទៅកុំអស់យើងទៅពាក់ព័ន្ធជន់ប៉ឯងផងនេះថាឲ្យប្រុសដែលគេស៊ីឯងហើយគេយកឯងចាស់កុំឲ្យគេស៊ីហើយគេចោលឯងតែតែជន់ប៉ឲ្យគេរៀបការយកឯងទៅប្រព័ន្ធនេះហើយស្ដាប់យើងឲ្យច្បាស់មនុស្សប្រុសគឺមនុស្សប្រុសទោះបីជាគេយកឯងក៏មិនប្រកាសថាគេស្មោះជាមួយឯងដែរមិនបាច់ប្រឹងមកនិយាយញុះញង់ឲ្យយើងនេះទេយើងដឹងណាថាឯងច្នៃយើងតែឯងចាញ់យើងស្អីអ្នកណាចាញ់ឯងរឿងនេះឯងលេងតែឯងទេយើងមិនបានលេងជាមួយឯងទេព្រោះថាកម្រិតឯងនេះវាថោកទាបគ្មានស្អីឲ្យយើងលេងជាមួយទេគឺឯងឌឺយើងមុនគឺឯងមកឌឺយើងហ្នឹងបាទយើងស្អប់លំដាប់យើងណាយកឈ្នះឯងដែរមិនបាច់ប្រឹងទេណែយើងដឹងណាថាឯងឈឺចាប់ឯងច្នៃយើងយើងចង់ជិះពីនេះមែនមែនទេខ្ញុំចង់ចាញ់ពីទីនេះតែនៅតែរបស់ខ្ញុំវិញមែនសូយ៉ា
កុំចេញពីទីនេះបានណត់នាងចង់សក់ខ្ញុំមិនក៏បានដែរប៉ុន្តែទីនេះវាសមត្ថភាពបំផុតដែរណានីផាគាត់ថាមានតែនេះទេដែលអាចការពារខ្ញុំបានមិនហាក៏គេការពារខ្ញុំបានដែរគេចង់មើលថែខ្ញុំទៀតផងសូយ៉ាខ្ញុំស្រឡាញ់នាងពិតមែនកុំចាក់ចេញពីខ្ញុំស្ថានភាពបែបនេះបានប្រាប់ពីនឹងជាមួយខ្ញុំទៀតខ្ញុំចង់ស្ដាប់តែខ្ញុំចង់ឲ្យសូយ៉ាយល់ពីខ្ញុំខ្ញុំនៅតែអាងដដែលដដែលថាខ្ញុំមានកំណត់ទៅគេជាមួយគេជារឿងរបស់នាងទេមានពាក់ព័ន្ធស្អីជាមួយខ្ញុំខ្ញុំស្អប់មុខនាងខ្ញុំមិនចង់នៅពាក់ព័ន្ធជាមួយមនុស្សដូចនាងទេទោះបីពេលនេះនាងអនុញ្ញាតឬមិនអនុញ្ញាតឲ្យខ្ញុំចេញពីទីនេះឬមួយខ្ញុំត្រូវបាត់បង់ពាក្យហ៊ុនឬលុយស្អីក៏ដោយខ្ញុំមិនខ្វល់ទេឲ្យតែខ្ញុំបានចេញពីទីនេះស្ដាប់បានអត់សូយ៉ាខ្ញុំឈប់បោះស្រីឈប់ធ្វើខ្លួនកើតស្អប់បែបនឹងដាក់ខ្ញុំងាយគ្រាន់តែធ្វើឲ្យខ្ញុំមានអារម្មណ៍ល្អជាមួយតែមិនមានន័យថានាងចូលដល់ចម្រើនអារម្មណ៍មកខ្ញុំទេនាងអត់ស្រឡាញ់ខ្ញុំទេណានេះផាខ្ញុំស្រឡាញ់នាងធ្វើស្អីហាបើពេលនេះនាងជារបស់គេណាណាយខ្ញុំទទួលស្គាល់ណាថាកន្លងមកនៃការពារខ្ញុំមកល្អខ្ញុំនៅទីនេះក៏មានក្តីសុខណាស់ដែរប៉ុន្តែចាប់ពីពេលនេះតទៅឈប់ជប់គ្នាឈប់តាក់តងគ្នាឈប់ជប់គ្នារហូតគេចាប់ដើមប្រៃពេលដែរខ្ញុំស្រឡាញ់គេអស់ពីបេះដូងគេប្រែខុសខ្លាំងខុសពីដំបូងដែលគេសំដាយនោះខ្ញុំស្រឡាញ់គេប្រៃសូយ៉ាលេសូយ៉ាតាណានចេញពីទីនេះចេញពីទីនេះចូលបងផាព្រមឲ្យសូយ៉ាចេញពីទីនេះដែរមើលហេតុអីបានជាសូយ៉ាត្រូវតាណាមកណាចាំបាច់សុំការអនុញ្ញាតដែរហើយណាមួយសូយ៉ាក៏គេក៏បយុដែរទោះបីជានៅក្នុងកិច្ចសន្យាស្ថិតនៅក្រោមការគ្រប់គ្រងរបស់គេក៏ដោយព្រីណាមិនបាច់បារម្ភទេបើសិនជាមានមនុស្សម្នាក់ដែលមិនចង់ឃើញសូយ៉ាគ្រោះថ្នាក់ម្នាក់នោះគឺជាខ្ញុំខ្ញុំយកជីវិតរបស់ខ្លួនឯងមកទានីខ្ញុំមើលថាសូយ៉ាបានល្អឥឡូវចេះពួកយើងរៀបការឆាប់ឆាប់បងផាណោះខ្ញុំអត់រៀបការជាមួយនាងបងផានិយាយអីណោះនេះបងផាចង់គិតថាលំលំពៀនខ្ញុំឲ្យអត់ទទួលខុសត្រូវចឹងមែនបាញ់គិតថាខ្ញុំស្អីសាសទេណាមែនខ្ញុំមិនព្រមយល់ឲ្យខាតមានរឿងអីគឺនាងសូយ៉ាឲ្យជំនុំគេចេញអាយហាមឲ្យគេមិនឲ្យចូលក្នុងបានដាច់ខាតខ្ញុំត្រូវតែជប់សូយ៉ាខ្ញុំត្រូវតែនិយាយមួយសូយ៉ាច្បាស់លោកចូលបានទេឆាប់ចេញទៅវិញព្រមប្រសាមញ្ញម្នាក់ដែលគ្មានអ្វីអស់ចាព្រមប្រធម្មតាជប់គ្រប់យ៉ាងមានតែបេះដូងមួយស្មងឲ្យទៅកល្យាណប្រាំបានបងស្រឡាញ់អូនបងអាចមិនល្អក្រុមដំសំរាមស្នែងបងអាចមិនចេញនិយាយភាសាទន់ខ្លួនបងវើអាចរឹងរឹងមិនសើបង្ហាញឲ្យដឹងតែបងពិតជាខ្វល់អូន